សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមិនធម្មតាមែនជួបអាហារូបករណ៍ទៅរៀនបើកយន្តហោះនៅរុស្ស៊ី3ឆ្នាំមកវិញក៏ក្លាយជាតារាភាពយន្តដ៏ល្បីនៅកម្ពុជាលោកទេពរិនដារ៉ូគឺជាតារាសម្ដែងដែលប្រឡូកនៅក្នុងវិស័យសិល្បៈតាំងពីចំនួនឆ្នាំ80មកម្ល៉េះថ្ងៃនេះយើងខ្ញុំសូមនាំប្រវត្តិសង្ខេបត្រួសត្រាសរបស់លោកជូនអ្នកទាំងអស់គ្នាលោកទេពរិនដារ៉ូគឺជាអ្នកស្រុកបាត់ដំបងដែលលោកបានកើតនៅក្នុងភូមិសំរងស្រុកសង្កែខេត្តបាត់ដំបងលោកកើតនៅនាឆ្នាំ1963ឪពុករបស់លោកគឺជាអតីតគ្រូបង្រៀនដែលត្រូវបានស្លាប់ក្នុងរបបខ្មែរក្រហមម្ដាយរបស់លោកគឺជាពេទ្យឆ្មបលោកគឺជាកូនច្បងក្នុងក្រុមគ្រួសារដែលមានបងប្អូន3នាក់កាលពីក្មេងលោកបានចូលរៀននៅអនុវិទ្យាល័យវណ្ណរីរហូតមកដល់សម័យខ្មែរក្រហមលោកមានប្អូនស្រី2រូបដែលក្នុងនោះម្នាក់បានស្លាប់ហើយបានបន្សល់ទុកនៅកូនកូនឲ្យលោកជួយមើលថែរក្សាក្នុងនាមជាកូនប្រុសច្បងក្នុងក្រុមគ្រួសារហើយមានតែរូបលោកទេដែលរកប្រាក់ចិញ្ចឹមបន្តគ្រួសារនេះហើយជាហេតុផលដែលលោកមិនព្រមរៀបការក្នុងសម័យរដ្ឋកម្ពុជាលោកបានជាប់អាហារូបករណ៍ទៅសិក្សាវិស្វកម្មសំណង់យន្តហោះនិងបើកបរយន្តហោះនៅប្រទេសរុស្ស៊ីរយៈពេល3ឆ្នាំដែលលោកបានវិលមកវិញនៅក្នុងឆ្នាំ1984ហើយបានចូលបម្រើការក្នុងកងទ័ពអាកាសខ្មែរជា pilot បើកយន្តហោះ MiG-21ក្នុងឆ្នាំ1987លោកបានរៀបការជាមួយនារីម្នាក់ដែលជាការរៀបការរៀបចំដោយឪពុកម្ដាយតែដោយសារតែគ្មានមនោសញ្ចេតនាអ្នកទាំងពីរក៏បានលែងលះគ្នាក្នុងឆ្នាំ88ដោយបានកូនស្រីម្នាក់ជាចំណងអាពាហ៍ពិពាហ៍ជាង1ឆ្នាំក្រោយមកអតីតភរិយានិងកូនស្រីក៏បានចេញទ្រុះនៅក្រៅប្រទេសក្នុងឆ្នាំ1989លោកត្រូវបានគេតាក់ទងឲ្យដើរតួខ្សែភាពយន្តរឿងទឹកភ្នែកសម្ងាត់ក្នុងរាត្រីពោធិ៍ស្វាយដែលជាខ្សែភាពយន្តទី1របស់លោកបន្ទាប់មកលោកបានថតនៅខ្សែភាពយន្តផ្សេងៗទៀតដូចជាបុប្ផាភ្នំពេញក្រោយមកលោកបានចាប់ដៃគូជាមួយអ្នកនាងអំពរទេវីក្នុងរឿងអាចកំបាំងកិច្ចសន្យាដែលបណ្ដាលឲ្យដៃគូទាំងពីរនេះក្លាយជាគូសម្ដែងដ៏ល្បីឈ្មោះជាង10ឆ្នាំហើយលោកក៏បានសម្ដែងក្នុងខ្សែភាពយន្តជាច្រើនទៀតផងដែរតែក្នុងនោះខ្សែភាពយន្តដែលល្បីល្បាញដាច់គេគឺរឿងឆ្អឹងអណ្ដែតក្រោយពេលដែលអ្នកនាងអំពរទេវីបានរៀបការហើយក៏បានចាក់ចេញទ្រុះនៅសហរដ្ឋអាមេរិកលោកទេពរិនដារ៉ូនៅតែមានប្រជាប្រិយភាពហើយលោកក៏នៅតែបន្តក្នុងការសម្ដែងខ្សែភាពយន្តជាច្រើនមានទាំងខ្សែភាពយន្តភាគនិងខ្សែភាពយន្តខ្នាតធំគេសង្កេតឃើញថានៅកម្ពុជាគេច្រើនឲ្យតម្លៃទៅលើតារាជើងចាស់ខណៈដែលពួកគេបានចេញមុខតាមរយៈផ្ទាំងសម្ពុតសនិងកញ្ចក់ទូរទស្សន៍រាប់មិនអស់ក្តីក៏តារាជើងចាស់នៅតែមានប្រជាប្រិយភាពចំណែកឯលោកទេពរិនដារ៉ូវិញបានប្រឡូកក្នុងវិស័យសិល្បៈមកជាង20ឆ្នាំមកហើយក៏មិនដែលគិតថាត្រឡប់ទៅកាន់ទបអាកាសវិញនោះដែរចានេះគឺជាប្រវត្តិត្រួសត្រាសមួយចំនួនរបស់តារាសម្ដែងជើងចាស់លោកទេពរិនដារ៉ូដែលយើងមិនធ្លាប់ដឹងពីមុនមក
អ្វីដែលយើងនឹកស្មានមិនដល់នោះគឺលោកទេពរិន្ទដារ៉ូមុននឹងក្លាយជាតារាសម្ដែងដ៏មានកេរ្តិ៍ឈ្មោះល្បីលោកបានធ្លាប់ធ្វើជាកងទ័ពជើងអាកាសចាគឺជា pilot បើកយន្តហោះតែម្ដងដែលលោកទទួលបានអាហារូបករណ៍ទៅសិក្សានៅប្រទេសរុស្ស៊ីរយៈពេល3ឆ្នាំហើយក៏ត្រឡប់មកបម្រើការនៅប្រទេសកម្ពុជាវិញបច្ចុប្បន្ននេះទោះបីជាលោកទេពរិន្ទដារ៉ូជាតារាជើងចាស់ក៏ដោយប៉ុន្តែយើងឃើញថាប្រជាប្រិយភាពរបស់លោកនៅតែមានដដែលក្នុងខ្សែភាពយន្តជាច្រើននៅក្នុងប្រទេសកម្ពុជារបស់យើងតែងតែបង្ហាញមុខនៅតារាជើងចាស់នេះរហូតតែម្ដងមិនថាស្ថានីយ៍ទូរទស្សន៍ណាទេយើងឃើញថារាល់ខ្សែភាពយន្តរបស់ខ្មែរយើងភាគធំធំគឺតែងតែមានរូបលោកជានិច្ចចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតចា៎សូមអរគុណសូមគោរពលា Thank you.